អូខេសួស្ដីអ្នកនាងស្វាគមន៍មកកាន់មករៀនភាសាអូរ៉េនៃក្លឹបសយ៉ុនស្គូលរបស់យើងថ្ងៃនេះយើងជួបគ្នាម្ដងទៀតរៀនមេរៀនបន្តភាសាជើងបែកគ្នាមករយៈហើយថ្ងៃនេះយើងរៀនមេរៀនទី39 30គូកွာដែលនិយាយអំពី concert consort to progasso ពាក្យថា concert នេះខ្មែរយើងនិយាយថាទៅមើល concert ទៅមើល concert មែនទេវាកំចៃមកពីភាសាអង់គ្លេសដែលយើងនិយាយថា concert ហើយភាសាកូរ៉េនេះក៏កំចៃពីអង់គ្លេសដែរអញ្ចឹងយើងអានដូចគ្នាក៏បានអាន concert to ហើយប្រងទៅដើម្បីមើលមានម្ដងទៅមើលហើយកាសសរគឺជាតម្រងអតីតកាលផាន់ម៉ាល់មែនទេដែលបើសិនជាបងប្អូនមើលមេរៀនពីមុនមុនយើងដឹងហើយខ្ញុំនិយាយច្រើនហើយអំពីតម្រងផាន់ម៉ាល់នេះគឺជាតម្រងមួយដែលយើងនិយាយអំពីការឋានៈស្មើគ្នាបើអ្នកខ្លះនិយាយថាតម្រងមិនគួរសមមែនទេយើងនិយាយបានថាជាមួយមិត្តភ័ក្តិឬក៏ជាមួយនឹងបងប្អូនចិត្តដិតឬអ្នកដែលមានឋានៈទាបជាងយើងអាយុតិចជាងយើងយើងនិយាយតម្រងផាន់ម៉ាល់បានអញ្ចឹងមេរៀនរបស់យើងនេះគឺនិយាយអំពីការទៅមើលតន្ត្រីដែលខ្ញុំដាក់អក្សរខ្មែរអង្គនេះថាអង្គតើបានទៅមើលការប្រគំតន្ត្រីទេណាអូខេហើយមួយទៀតថ្ងៃដែរមុននឹងចូលរៀនមេរៀនរបស់យើងខ្ញុំសូមនិយាយពីបញ្ហានៅកូរ៉េបន្តិចសារទៅនៅកូរ៉េរហងថ្ងៃនេះមកត្រឹមថ្ងៃនេះហើយដែលខ្ញុំថតវីដេអូនេះជំនឿនេះថ្ងៃទី25ម៉ោងខែ2ម៉ោង4ម៉ោង4ហ្នឹងមានអ្នកជំងឺកូវីដហ្នឹងឡើងដល់977នេះឯងនៅកូរ៉េណាហកគីនវ៉ាន់ចាអញ្ចឹងវាឡើងច្រើនវាឡើងរងឯងសម្រាប់តែមួយថ្ងៃឡើង84នេះមានផាល់13យ៉ងឈូកាហកអ៊ីនអញ្ចឹងគេបញ្ជាក់ថាឡើង84នេះហើយអញ្ចឹងអ្នកជំងឺនៅកូរ៉េច្រើនទៅហើយបើតាមរបាយការណ៍ព័ត៌មានវាផ្សាយហ្នឹងនៅ10,000អ្នកជាងទៀតនឹងកំពុងតាមដានណាអញ្ចឹងវាបញ្ហាវាកាន់តែធំទៅអញ្ចឹងសម្រាប់បងប្អូននៅកូរ៉េរួមទាំងខ្ញុំដែររៀងខ្លាចផងដែរតែវិធីការពាររបស់វាគឺទី1យើងត្រូវពាក់ម៉ាស់នៅពេលយើងទៅក្រៅហើយមកវិញត្រូវលាងដៃនឹងអាកលឬក៏លាងដៃនឹងសាប៊ូបាន30វិនាទីលាងដៃបានញឹកញាប់ក៏ជាវិធីល្អដែរសម្រាប់ការពារជំងឺហ្នឹងណាហើយបើសិនជាអាចគុំដៃទៅក្រៅទាំងអស់គ្នាទាំងខ្ញុំអីក៏អត់ទៅក្រៅដែរអញ្ចឹងសូមនិយាយឡើងហ្នឹងតិចយើងប្រយ័ត្នទាំងអស់គ្នាហើយមួយទៀតសម្រាប់បងប្អូនខ្លះគាត់និយាយថាឥឡូវជំងឺកូវីដច្រើនគាត់នៅផ្ទះក៏គាត់មិនអានសៀវភៅហើយគាត់ថាគាត់មានអារម្មណ៍រៀនអត់មានអារម្មណ៍ធ្វើអីសោះអញ្ចឹងអ្នកខ្លះក៏ការងាររោងចក្របិទខ្លះដែររោងចក្រខ្លះក៏ឲ្យវិចបាយទៅហូបនៅរោងចក្រអញ្ចឹងដោយសារសិចថាំងគេបិទអញ្ចឹងមើលសម្រាប់ខ្ញុំចង់ប្រមមួយទៀតគឺចង់និយាយថាភាពវឹកវរសង្គមហ្នឹងវាដូចកាលមុនជំងឺ H1N1 អញ្ចឹងក៏បានកើតឡើងម្ដងហើយឥឡូវជំងឺកូវីដនេះទៀតគេថាវាវឹកវរសង្គមហ្នឹងវាកើតឡើងហើយនៅថ្ងៃណាមួយវានឹងបាត់ទៅវិញណាតែបើសិនជាយើងអាពេលដែលវាកំពុងតែវឹកវរហ្នឹងយើងវឹកវរតាមវាពេកវាធ្វើឲ្យយើងហ្នឹងតូតុនតូតុនទៅកំឡុងធ្វើក៏គ្មានហើយវែងពេញហ្នឹងហ្មងតាមអញ្ចឹងវាធ្វើយើងខាតពេលហើយអ្នកខ្លះទៅក៏ដេកតែភ័យអញ្ចឹងអាការភ័យតែកូវីដមិនទាន់ឆ្លងប៉ុន្តែអាការភ័យហ្នឹងវាទៅជាឡងយើងវិញណាអញ្ចឹងកន្លែងហ្នឹងអ្នកគួរពិចារណាកុំតូតុនពេកហើយត្រូវប្រយ័ត្នខ្លួនឲ្យបានខ្ពស់ទៅគឺមិនអីទេអូខេអញ្ចឹងខ្ញុំនិយាយដំណឹងចាស់ហើយអញ្ចឹងយើងចូលមេរៀនមកយើងវិញ
មេរៀនរបស់យើងថ្ងៃនេះគឺជាការសន្ទនារវាងជីនជីនហើយនឹងជីយ៉ងយើងមើលការសន្ទនានេះដឹងថាមិត្តភក្តិមែនទេព្រោះយើងប្រើទម្រង់ផាន់មកអញ្ចឹងគឺជាមិត្តភក្តិហើយអូខេអញ្ចឹងហើយមួយទៀតមេរៀនរបស់យើងថ្ងៃនេះដែរក៏អត់មានសំឡេងសន្ទរីដែរអញ្ចឹងខ្ញុំអានហើយសង្ឃឹមថាអ្នកនាងអាចមើលយល់ហើយសលេងខ្ញុំវិញកន្លែងណាអានមិនសូវច្បាស់ក៏សួរភ័យទាំងអស់គ្នាផងអូខេតោះអញ្ចឹងយើងរៀនជាមួយគ្នាទី1ជីនជីនគាត់អ្នកសួរទៅកាន់ជីយ៉ងមែនទេក៏សួរថាជីយ៉ងអាអូជេខុនសោទូប្រកាសសសណាអូជេខុនសោទូប្រកាសសសហើយជីយ៉ងគាត់និយាយថាហ៊ុនចាបូគីអែនន정말아까운콘서트였어그가수가정말노래잘하더라정말노래잘하더라아이진진또껏이제다나도가고싶었는데중요한시험이있어서못갔어정말안타깝다네정말안타깝다보통마지영거껏반이제부터텔레비전에서볼때도노래를참잘한다고생각했는데직접들으니까가창력이정말대단했어정말대단했어또뭐진진맞아예전에서울에서했던콘서트에가봤는데정말최고였어정말최고였어지영그런데그가수한테여자친구가두명이있다면서있다면서안녕아있다면서아니야진진진진거잘아아니야다헛소문일거야그가수가잘생긴데다가인기가많으니까그런소문이나겠지그런소문이나겠지그리고지영은어제인터넷에서봤어아거짓이다어제인터넷에서봤어사실아사실어숨도봉라니면사살에더빠세커사실사실그가수가스캔들기사들네숨도숨안왕띠엔어제인터넷에서봤어사실그가수가스캔들기사가많이나잖아그소문이맞을거야그소문이맞을거야그소문이맞을거야아이부터마완진진건재미라진진거다넌왜그렇게연예인스캔들에관심이많아관심이많아 아이지영그거아니다그냥재미있었재미있잖아그냥재미있잖아아이야하하네게게싸우지스타일싸우게되게하하냐근데그만그만이싸우지하하냐너그냥오케이짠짠안탐당차하이ខ្ញុំតោះនេះអាចមើលដាច់ព្រោះយើងរៀននៅមេទី39ហើយយើងរៀនច្រើនដែរមែនទេអញ្ចឹងយើងមើលពាក្យទាំងអស់គ្នាពាក្យខាងក្រោមខុនសឺតគឺការប្រគំតន្ត្រីហើយយើងបានជួយពយល់ពីខាងលើមកហើយហើយសូរឹមសូរឹមនេះព្រឺណាបើខ្មែរយើងប្រើព្រឺសបល់ព្រឺរូមអញ្ចឹងទៅតាម
តាមយើងនិយាយមួយតិចអញ្ចឹងក៏ព្រឺសវលហើយបើគេស្រែកជាងរៀងតឡើងសលេងខ្លាំងទៅយើងព្រឺសវលព្រឺរោមដែររំភើបអញ្ចឹងណាអញ្ចឹងសូរំហើយមួយទៀតកាឆាងរៀងកាឆាងរៀងនេះសមត្ថភាពច្រៀងអញ្ចឹងកាឆាងរៀងនេះឆောင်းមកទេថាណែអូក្នុងហើយហតសូមុនតាមបាទពាក្យនេះអាពាក្យហតនេះបើសិនជាយើងនិយាយទៅអាហ្នឹងដូចហតញូអញ្ចឹងក្តៅអាហ្នឹងផ្សេងតែហតនេះខ្ញុំប្រែថាมันបានការមានប្រយោជន៍มันពិតអញ្ចឹងហតទៅពាក្យហតសូមុនពាក្យចចាមអារម្មណ៍มันពិតពាក្យចចាមអារម្មណ៍มันបានការអញ្ចឹងហតសូមុនពាក្យចចាមអារម្មណ៍มันបានការអញ្ចឹងទៅហើយ scandal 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 រឿងអាស្រូវ scandal រឿងអាស្រូវឬអាខ្វក់ហ្នឹងរឿងអាស្រូវហ្នឹងហើយហើយគីសាគឺអ្នកកសែតអញ្ចឹងបន្តមកទៀតគឺសូមូនសូមូនពាក្យចចាមអារាមពាក្យសូមូននេះហត់សូមូននេះខុសគ្នាមែនទេខុសគ្នាត្រង់អីត្រង់អាឡៃហត់មុខនេះព្រោះបើសិនជាហត់ពីមុខហ្នឹងមានថាពាក្យហ្នឹងអត់បានការទេអញ្ចឹងប៉ុន្តែបើសិនជាដាក់សូមូនទៅទេអាហ្នឹងពាក្យចាមអារាមប៉ុន្តែយើងមិនដឹងថាពាក្យចាមអារាមហ្នឹងពិតឬក៏មិនពិតទេប៉ុន្តែបើសិនជាគេហត់សូមូនហ្នឹងពាក្យចាមអារាមមិនពិតហ្មងអញ្ចឹងវាខុសនេះឡើយហ្នឹងតោះនេះប៉ុន្តែហត់សូមូនហ្នឹងអាហ្នឹងពាក្យដឹងថាមិនពិតហើយអត់ប្រយោជន៍ហើយបើសូមូនទៅទេអាហ្នឹងវាពាក្យចាមអារាមអាចពិតឬអាចមិនពិតអញ្ចឹងហើយជុងយ៉ូហានស៊ីហមការប្រឡងដ៏សំខាន់ដូចប្រឡងទី12ហ្នឹងហើយជុងយ៉ូហានស៊ីហមហើយអន្តកបតាសោកស្ដាយអន្តកវយណាអន្តកវយសោកស្ដាយអូខេអញ្ចឹងយើងដំណឹងឲ្យយើងបកប្រែការសន្ទនារបស់យើងទី1ជីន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 នេះគាត់បាននិយាយគាត់និយាយថាជីអងអូជេខុនសតទូប្រកាសសោណាប្រកាសសោតាងជីអងមិនសមិញបានទៅមើលការប្រគំតន្ត្រីទេអញ្ចឹងឬក៏យើងនិយាយថាជីអងតាមការវិញសមិញតើបានទៅមើលការប្រគំតន្ត្រីទេអញ្ចឹងក៏បានដែរដល់ពេលអញ្ចឹងជីយងក៏គាត់ឆ្លងយល់ថ្ងៃបែរនេះមិត្តភ័ក្ដិឆ្លងហ៊ុនចាពូគីឯនឹងឆងមកអន្តៅអន្តាកោនអានេះតាហ៊ុនចាពូគីឯនឹងឆងមកអាកោនខុនសតឺយសអាកោននេះមិនស្ដាយសោកស្ដាយអានអាកោនបើយើងនិយាយពីលុយវិញខាងស្ដាយលុយណាចាយលុយខុសទៅស្ដាយលុយអាកោនអាកោហ្នឹងអាកោហ្នឹងស្ដាយយើងថាបានអាអ៊ឺនឹងដឹងបានតើហ៊ុនចាប្រូគីនឹងថាទៅមើលតឯងពិតជាពិតជាស្ដាយខ្លាំងណាស់ណាឆុំមកពិតជាយើងថាទៅមើលម្នាក់ឯងពិតជាស្ដាយខ្លាំងណាស់ស្ដាយអីគឺស្ដាយដនតន្ត្រីហ្នឹងហើយខាសគឺខាសូគឺកាសូឆុំមកនូរេឆាឡាតូរ៉ាគឺកាសូช่องมันนูเรฉลาดตัวละแม้ถ้าดาราจมูกเรียมเนี่ยนู้ปัจจิเรียงบ้านบ้านอ่อนนะช่องมันนูเรหรือฉลาดตัวละปัจจิเรียงบ้านบ้านอ่อนนะเนี่ยนะปัจจิเรียงบ้านอ่อนนะให้จิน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 มาดอกก็ฉลาดนาโดกาโกสิพนเดเ
ជុងយូហានស៊ីហូមីសសមូកាសតើខ្ញុំផងដែរក៏ចង់ទៅដែរប៉ុន្តែដោយសារមានការប្រឡងសំខាន់ជុងយូហានស៊ីហូមីសសប៉ុន្តែដោយមានការប្រឡងសំខាន់មូកាសมันអាចមិនអាចទៅអញ្ចឹងយ៉ាងឡៃណាដូកាគូស៊ីផុតនឹងដែរខ្ញុំចង់ទៅដែរប៉ុន្តែដោយសារមានការប្រឡងសំខាន់មិនអាចទៅបានអញ្ចឹងឆុងម៉ាល់អន្តកតាណាពិតជាសោកសស្ដាយយ៉ាងអាកាអ៊ូនអាកាប់តាអាកាប់តានឹងអន្តកតាហ្នឹងវាស្រៀងគ្នាយើងអាចថាដូច 100% ប៉ុន្តែវាស្រៀងគ្នាអញ្ចឹងអាចថាយល់បានអញ្ចឹងណាស្ដាយអូខេបន្តមកជីយ៉ងជីយ៉ងគេថាតេលីវីជនអេសោ볼때도노래를참잘한다고생각했는데직접들으니까가창력이정말대단했어អ្នកទាំងនេះ대단하다មែនដែរ대단하다ហើយ대단하다នេះអស្ចារ្យមែនទេហើយឆុងមកនេះគឺពិតជាអញ្ចឹងសមត្ថភាពច្រៀងពិតជាអស្ចារ្យអញ្ចឹងហើយសមត្ថភាពច្រៀងពិតជាអស្ចារ្យណាស់អញ្ចឹងយើងប្រើពីមុខវិញ Television នេះសោ풀តែដូមកថាខណៈពេលដែលមើលតាមទូទស្សន៍ណាយើងនិយាយស្ដាប់បើមើលតាមទូទស្សន៍ Nure rul cham chalanda go sengan sengak hetnde ដែលបានគិតថាច្រៀងបានល្អណាដល់ពេលហើយជីកចប់ទ្រនីកាហើយមកស្ដាប់ផ្ទាល់បែបនេះជីកចប់នេះផ្ទាល់ជីកចប់ទ្រនីកាអញ្ចឹងហើយស្ដាប់ផ្ទាល់បែបនេះកាឆាំងរយគីឆុងមកតែតានេះសោះស្មាតភីបជីងពិតជាអស្ចារ្យណាអូខេប្រមោជីនជីនម្ដងជីនជីនថាមកចាតាំងត្រូវហើយយេឆនេសូរេសោ했던콘서트에가봤는데정말재미있어정말최고였어최고최고นี่ยังดังไงមេដៃមេដៃមិនថាល្អបំផុតណា최고ល្អបំផុតសញ្ញាមេដៃយ៉ាងថាត្រូវហើយពីមុនយេឆនេពីមុនណាពីមុនបានមើលតន្ត្រីនៅឯសូលហ្នឹងពិតជាល្អខ្លាំងណាណាចង់មកជឿសោះណាពិតជាល្អខ្លាំងណាហើយជីយ៉ងក៏គាត់និយាយបន្ត그런데 그 가수한테 여자 친구가 두 명 있다면서요 야 여자 친구가 두 명이 있다면서 있다면서 라인 이 있다면서 니 제 동룡 뭐 내가 이제 배짜매네 이제 배짜 다ទំនងហ្នឹងមានថាយើងបានដឹងហើយយើងបានដឹងហើយប៉ុន្តែយើងមិនដឹងច្បាស់ឬមិនច្បាស់ទេយើងយកមកបញ្ជាក់មួយម្នាក់ផ្សេងទៀតអញ្ចឹងយើងប្រើទំនងតាមយន្តសោដែលយើងប្រែថាឮថាអញ្ចឹងជីយ៉ងក៏និយាយថាក៏ប៉ុន្តែឮថាតារាចម្រៀងម្នាក់ហ្នឹងមានមិត្តស្រីដល់ទៅទៅ2ឯងយកចាឈិនគាត់ធូញងអញ្ចឹងមិនឮថាមានសងមានមិត្តស្រីនឹងដល់ទៅដល់ទៅ2ឯងហើយជីនក៏គាត់ការពី idol របស់គាត់គាត់និយាយថាហាញ៉ាថាហត់សុមូនីលគួរណាថាហត់សុមូនីលគួរតាអត់ទេទាំងអស់ហ្នឹងជាពាក្យចរចាមរាមិនមិនពិតថាហត់សុមូនីលគួរតាទាំងអស់ហ្នឹងពាក្យគឺជាពាក្យចរចាមរាមិនមិនពិតគាត់និយាយថា그가수가잘생긴데다가인기가많으니까그런소문이나겠지네네
មាននិយាយថាតារាចម្រៀងម្នាក់នោះគឺកាស៊ូតារាចម្រៀងម្នាក់នោះឆាស៊ីងយិនតេតាកាហើយណាគាត់សង្ហាហើយនេះជាវិជ្ជាករតេតាកាហើយថែមទាំងខ្ញុំថាគាត់សង្ហាហើយថែមទាំងមានប្រជាប្រិយភាពច្រើនអ៊ីនគីប្រជាប្រិយភាពណាគាត់មិនត្រឹមតែសង្ហាទេថែមទាំងមានប្រជាប្រិយភាពច្រើនដូច្នេះហើយអឺនឹងមានពាក្យចចាមរាប់បែបហ្នឹងគ្រុនសូមូនីណាហ្គេតជីប្រហែលនឹងមានអឺនឹងមានពាក្យចចាមរាប់បែបហ្នឹងគ្រុនហ្នឹងខ្ញុំប្រាប់បែបហ្នឹងបែបនេះបែបនោះក៏បានគ្រុនអ៊ីរ៉ង់មិនបែបនេះដល់ពេលគ្រុនបែបនោះហ្នឹងមានពាក្យចចាមរាប់បែបនោះហ្នឹងណាហើយបន្តមកជីយ៉ងឲ្យយល់ថាអូជេអ៊ីនធឺណិតឯសោផាសោណាតាំងសម្រាប់មិនឃើញតាមអ៊ីនធឺណិតតាសាសិលគឺកាសូកាស្កេនដលទីចាកាម៉ានីណាចាណាតောင်းកាពតណាសាសិលកាពតរឿងអាស្រូវរបស់តារាម្នាក់នោះមានចេញក្នុងកាសែតច្រើនណាស្កេនដលទីចាស្កេនដលទីចានេះមិនថាអ្នកកាសែតដែលនិយាយពីរឿងអាស្រូវរបស់តារាណាយ៉ាងហោចស្កេនដលទីចាយល់ថាអង្គកាពតអ្នកកសែដែលនិយាយពីរឿងអាស្រូវរបស់តារាអ្នកនោះចេញមកច្រើនម៉ានីណាចាណាហ្នឹងម៉ានីណាចាណានេះបើយើងបែរសួរដាក់ពីនឹងទៀតថាដូចអ្នកដឹងហើយអ្នកកសែដែលនិយាយពីរឿងអាស្រូវរបស់តារាអ្នកនោះហ្នឹងចេញមកច្រើនគឺសមុនម៉ាជីកយ៉ាថាងពាក្យចចាមរាមនោះគឺត្រូវហើយអញ្ចឹងមិនថាជីនគាត់ថាបែររឿងហ្នឹងជារឿងហតសមុនជាពាក្យចចាមរាមមិនពិតប៉ុន្តែជីយ៉ុងនេះគាត់និយាយថាពាក្យចចាមរាមហ្នឹងគឺពិតអញ្ចឹងបានខ្ញុំនិយាយថាសូមូនហើយនឹងហតសូមូននេះវាខុសគ្នាហ្នឹងជើងនិយាយមិញសូមូនហើយនឹងហតសូមូនហ្នឹងថាមួយពាក្យចចាមរាមពិតមួយពាក្យចចាមរាមមិនពិតសូមូននេះវាអាចពិតណាដល់ពេលហតសូមូននេះមិនពិត 100% ហ្មងអូខេតោះអញ្ចឹងយើងបន្តទៀតបន្តមកជីនក៏គាត់និយាយថាណុនវេគ្រោះគេយ៉ុនណេនស្កេនដឺយោនិនស្កេនដឺអេខ្វាន់ស៊ីមីម៉ាណាដល់អ្នកហេតុអ្វីបានជាមានចំណាប់អារម្មណ៍ទៅលើរឿងអាស្រូវរបស់តារាយោនិនរត់តារាភាពយន្តនេះហ្នឹងយោនិនខ្វាន់ស៊ីមីម៉ាណាមានចាប់អារម្មណ៍ខ្លាំងក៏បានមានចំណាប់អារម្មណ៍ច្រើនក៏បានដែរយើងស្ងអ្នកហេតុអីក៏ចាប់អារម្មណ៍ខ្លាំងទៅរឿងអាស្រូវរបស់តារាម៉េះណាតារាចម្រៀងតារាហ្នឹងតារាភាពយន្តហ្នឹងយោនិនបាទមកជីយ៉ុងក៏គាត់និយាយថាគឺញ៉ាំងជេមីចាណាគឺញ៉ាំងជេមីចាណាណាទៅគឺញ៉ាំងជេមីស្ទោះគឺញ៉ាំងជេមីចាណាថាវាគួរចាប់អារម្មណ៍ណាគឺញ៉ាំងជេមីចាណាហ្នឹងវាគួរចាប់អារម្មណ៍ណាឬក៏យើងនិយាយប្រែអាគឺញ៉ាំងហ្នឹងអញ្ចឹងហ្នឹងថាប៉ុណ្ណឹងសុបាយដែរហ្នឹងគួរចាប់អារម្មណ៍ឬថាអាចមានចានណាបើយើងនិយាយពីរឿងថាងល្អមើលតែបើយើងនិយាយពីល្បែងហ្នឹងថាងគួរចាប់អារម្មណ៍អញ្ចឹងយើងប្រែតាមយើងយល់ឃើញចាពាក្យឆេមីចានណាឆេមីសយោហ្នឹងអូខេអញ្ចឹងអត្តបទយើងមានធំហ្នឹងហើយអញ្ចឹងយើងមើលពាក្យម្ដងទៀតconcert នេះយើងនឹងហើយជាការប្រជុំការប្រគំតន្ត្រីយើងនិយាយថាមើលតន្ត្រីហើយសូរឹមព្រឺកាឆាំងរយកនេះគឺសមត្ថភាពច្រៀងហើយហតសូមូនពាក្យចាមរាមមិនពិតអញ្ចឹងហើយស្កេនដលនេះរឿងអាស្រូវហើយគីសាអ្នកកាសែត
ហើយសូមូនពាក្យចចាមអារាមសូមូនជុងយូហានស៊ីហមគឺការប្រងដ៏សំខាន់អន្តកតាមានថាស្ដាយតែនិយាយថាស្ដាយដល់ពេលនឹកចង់ធ្វើឲ្យមួយហើយមិនបានធ្វើអញ្ចឹងស្ដាយតឹងទ្រូងហ្នឹងយើងអថាអន្តកតាអើអន្តកោយណាវិញនិយាយស្វល់អូខេអញ្ចឹងមេរៀនយើងទី39គឺមិនចប់ដំណឹងហើយសម្រាប់បងប្អូនដែលមើលក្នុង channel YouTube កុំភ្លេចចុច subscribe ឬចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានដំណឹងមេរៀនថ្មីថ្មីដែលខ្ញុំនឹងធ្វើដាក់មួយថ្ងៃមួយឬក៏ពីរហើយសម្រាប់ដែលមើលក្នុង page កុំភ្លេចចុច subscribe ឬចុច share ផងបើសិនជាយើងគិតថាល្អអឺអ្នកនរពេលដែលមើលហើយមានកន្លែងណាឆ្ងល់អាចសួរនៅក្នុង comment នៅក្នុង channel YouTube ក៏បានក្នុង page Soyon School របស់យើងក៏បានហើយអញ្ចឹងខ្ញុំអាចដឹងថាកន្លែងណាខ្ញុំមានខ្វះខាតហើយបងប្អូនទាំងអស់គ្នាអាចសួរនៅអ្វីដែលបងប្អូនចង់ចេះណាព្រោះខ្ញុំមិនដឹងថាទាំងអស់គ្នាចេះកម្រិតណាហើយអញ្ចឹងបើបងប្អូនសួរខ្ញុំអាចឆ្លើយប្រាប់ខ្លះដែរអូខេអញ្ចឹងអរគុណអញ្ចឹងយើងជួបគ្នានៅមេរៀនក្រោយ